ជម្រាបសួរបងប្អូនដែលកំពុងសិក្សាថ្នាក់ទី12ទាំងអស់គ្នាហើយខ្ញុំបាទក៏សូមជម្រាបសួរផងដែរដល់មិត្តអ្នកសិក្សាទាំងអស់បាទជាថ្មីម្ដងទៀតខ្ញុំបាទសូមធ្វើការណែនាំខ្លួនខ្ញុំបាទឈ្មោះសូសុចគឺជាគ្រូបង្រៀនមកពីវិទ្យាល័យព្រះស៊ីសុវត្ថិក្នុងកម្មវិធីសាលារៀនជំនាន់ថ្មីថ្ងៃនេះខ្ញុំបាទសូមលើកយកខ្លឹមសារមេរៀនទី4មកសិក្សាបន្តគឺសិល្បៈត្រង់ចំណុចបំណិនអត្ថរសសូមបងប្អូនធ្វើការបើកសៀវភៅសិក្សារបស់បងប្អូននៅទំព័រទី92រហូតដល់ទំព័រទី93ដើម្បីទៀងទាត់ខ្លឹមសារមេរៀនក៏ដូចជាដើម្បីត្រៀមលក្ខណៈក្នុងការឆ្លើយសំណួរជាមួយលោកគ្រូដែលលោកគ្រូនឹងបង្ហាញខ្លឹមសារសំណួរនាពេលបន្តិចទៀតនេះនៅពេលដែលបងប្អូនបានសិក្សាខ្លឹមសារមេរៀននេះជាមួយលោកគ្រូចប់បងប្អូននឹងទទួលបាននៅទី1បងកំណត់បានពេលនិយមន័យតថរៈអត្ថរៈនិងកុសលរៈក្នុងអក្សរសិល្ប៍បានត្រឹមត្រូវទី2បងបង្ហាញពីប្រឡោមរៈក្នុងរឿងទំទាវនិងសន្តិរៈក្នុងរឿងកាកៃនៃស្នាដៃអក្សរសិល្ប៍បានត្រឹមត្រូវហើយចំណុចទី3បងមានស្មារតីចង់បង្កើតនិងស្រាវជ្រាវស្នាដៃអក្សរសិល្ប៍ខ្មែរបាទខ្លឹមសារមេរៀនដែលបងប្អូនបានសិក្សាពេលដែលជួបជាមួយលោកគ្រូក្នុងវីដេអូនេះហើយបងប្អូននឹងមានស្មារតីចង់បង្កើតស្នាដៃអ្វីដែលជាថ្មីដើម្បីជួយគាំទ្រក៏ដូចជាលើកតម្កើងស្នាដៃអក្សរសិល្ប៍ជាតិយើងជាបន្តទៅទៀតលោកគ្រូសូមធ្វើការបង្ហាញរូបភាពខ្លះៗទាក់ទងទៅនឹងស្នាដៃអក្សរសិល្ប៍របស់ខ្មែរយើងហើយបង្កប់ទៅដោយអត្ថរសនៅក្នុងស្នាដៃអក្សរសិល្ប៍នីមួយៗរូបភាពទី1គឺរឿងភូមិដេរឆានដែលជាស្នាដៃនិពន្ធរបស់លោកដឹកគៀមនិងលោកដឹកអំដែលលោកបានតាក់តែងឡើងនៅឆ្នាំ1964ដល់ឆ្នាំ1965បាទរូបទី2គឺជារូបសិភើដែលជាចំណងជើងរឿងគូលីកំណែនដែលជាស្នាដៃនិពន្ធរបស់លោកកឹមថុកដែលលោកបានតាក់តែងឡើងនៅឆ្នាំ1956ចំណែកឯរឿងទី3គឺរឿងថៅកែចិត្តចោលដែលជាស្នាដៃនិពន្ធរបស់លោកអ៊ុំឈឿននិងលោកពៅយីលេងដែលលោកបានតាក់តែងឡើងនៅឆ្នាំ1956មានលាដួងចិត្តដែលជាស្នាដៃនិពន្ធរបស់លោកនូហាហើយលោកបានតាក់តែងឡើងនៅឆ្នាំ1972ចំណែកឯរឿងចុងក្រោយគឺរឿងសឹមអ្នកបលានដែលជាស្នាដៃនិពន្ធរបស់លោកអឹមថុកនៅឆ្នាំ1956លោកគ្រូសូមបញ្ជាក់ផងដែរថាតកតងទៅនឹងខ្លឹមសារអក្សរសិល្ប៍ដែលតកតងទៅនឹងអត្ថរសមិនមែនមានតែ5រឿងដែលលោកគ្រូបានបង្ហាញនេះទេគឺមានរឿងច្រើនជាងនេះទៅទៀតប៉ុន្តែលោកគ្រូគ្រាន់តែមិនបានលើកយកមកបង្ហាញបងប្អូនជាបន្តទៅទៀតលោកគ្រូសូមធ្វើការបង្ហាញសំណួរដែលជាប្រភេទសំណួរពហុជ្រើសរើសដើម្បីឲ្យបងប្អូនជ្រើសរើសចម្លើយមួយដែលគិតថាជាចម្លើយត្រឹមត្រូវរាល់សំណួរនីមួយៗលោកគ្រូផ្ដល់ចម្លើយឲ្យ4ហើយក្នុងចម្លើយទាំង4គឺមានចម្លើយមួយដែលត្រឹមត្រូវហើយលោកគ្រូក៏បានទុករយៈពេលឲ្យបងប្អូនដើម្បីជ្រើសរើសចម្លើយក៏ដូចជាធ្វើការសម្រេចចិត្តរយៈពេល15វិនាទីផងដែរលោកគ្រូសូមធ្វើការបង្ហាញសំណួរទី1 1. តើស្នាដៃអក្សរសិល្ប៍ដែលល្អអាស្រ័យលើគោលធំធំប៉ុន្មានបាទលោកគ្រូសូមធ្វើការបង្ហាញម្ដងទៀតតើស្នាដៃអក្សរសិល្ប៍ដែលល្អអាស្រ័យលើគោលធំធំប៉ុន្មានបាទបន្តទៀតលោកគ្រូសូមធ្វើការបង្ហាញចម្លើយបាទចម្លើយកលោកគ្រូដាក់ថាអាស្រ័យលើ3យ៉ាងខ4យ៉ាងក5យ៉ាងនឹងចម្លើយខ6យ៉ាងបាទដូច្នេះសូមបងប្អូនធ្វើការជ្រើសរើសបាទពេលនេះវិនាទីរបស់យើងក៏លោតដល់ចំណុចសូន្យដែរហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាប្រកាសជាជ្រើសរើសចម្លើយត្រឹមត្រូវទាំងអស់គ្នាចង់ដឹងថាតើចម្លើយមួយណាដែលជាចម្លើយត្រឹមត្រូវពិតប្រាកដ
លោកគ្រូសូមធ្វើការបង្ហាញចម្លើយហើយសូមបងប្អូនធ្វើការផ្ទៀងផ្ទាត់ទាំងអស់គ្នាថាតើការឆ្លើយរបស់បងប្អូនត្រូវដែរទេបាទចម្លើយដែលត្រឹមត្រូវគឺបានលូតចេញមកហើយចម្លើយដែលត្រឹមត្រូវនោះគឺចម្លើយកបាទ3យ៉ាងលោកគ្រូសូមធ្វើការអានខ្លឹមសារសំណួរភ្ជាប់ជាមួយចម្លើយស្នាដៃអសសល់ដែលល្អអាស្រ័យលើគោលធំធំ3យ៉ាងបាទតើគោលធំធំទាំង3យ៉ាងនោះមានអ្វីខ្លះសូមបងប្អូនធ្វើការសិក្សាក៏ដូចជាធ្វើការតាមដានបន្តជាមួយលោកគ្រូទៀតស្នាដៃអសសល់ដែលល្អគឺអាស្រ័យលើគោលធំធំ3យ៉ាងនោះគឺទី1អាស្រ័យទៅលើអត្ថន័យបាទបងស្គាល់ហើយអត្ថន័យអត្ថន័យគឺសំដៅទៅលើខ្លឹមសារក៏ដូចជាបញ្ហាសំខាន់សំខាន់ឬមួយនៃនិពន្ធបានពន្យល់ឡើងនៅក្នុងស្នាដៃអសសល់ដែលលោកបានតាក់តែងហើយចំណុចទី2គឺអាស្រ័យលើអត្ថរូបអត្ថរូបនេះគឺសំដៅទៅលើវិធីតែងនិពន្ធរបស់អ្នកនិពន្ធដែលលោកបានតាក់តែងឡើងដោយប្រើប្រាស់វិធីផ្សេងផ្សេងដើម្បីឲ្យអ្នកអានអ្នកស្ដាប់អ្នកទស្សនាជក់ចិត្តដិតអារម្មណ៍ហើយចំណុចទី3អាស្រ័យលើអត្ថរស់អត្ថរស់នេះគឺសំដៅទៅលើតម្លៃនៃអត្ថបទអសសិលដែលជាតម្លៃនឹងគឺមានទាំងតម្លៃល្អមានទាំងតម្លៃអាក្រក់ហេតុអីបានថាមានទាំងតម្លៃល្អមានទាំងតម្លៃអាក្រក់បាទល្អបងប្អូនដឹងហើយគឺសំដៅទៅលើតម្លៃហ្នឹងចុះអាក្រក់តម្លៃដែរមែនបាទអាក្រក់នៅក្នុងស្នាដៃអសសិលហ្នឹងក៏ជាតម្លៃដែរអាក្រក់នៅក្នុងស្នាដៃអសសិលមិនមែនសំដៅទៅលើអ្នកនិពន្ធបានអប់រំក៏ដូចជាណែនាំឲ្យអ្នកសិក្សានឹងប្រព្រឹត្តអំពើអាក្រក់នោះទេគឺអ្នកនិពន្ធចង់បង្ហាញអំពីសិលវិធីដែលតាក់តែងឡើងដោយបង្ហាញអំពីអំពើអាក្រក់របស់ទូអង្គហើយឆ្លុះបញ្ចាំងមកក្នុងសង្គមកត្តាទាំងនេះហើយដែលគេហៅថាជាតម្លៃអាក្រក់នៅក្នុងអត្ថរស់លោកគ្រូសូមធ្វើការបង្ហាញសំណួរបន្តទៀតគឺសំណួរទី2ដែលសំណួរទី2លោកគ្រូសួរថាតើបច្ចេកទេសក្នុងអសសិលមានប៉ុន្មានបាទលោកគ្រូសូមធ្វើការអានសំណួរម្ដងទៀតតើបច្ចេកទេសក្នុងអសសិលមានប៉ុន្មានបន្តទៅនេះលោកគ្រូសូមធ្វើការបង្ហាញខ្លឹមសារចម្លើយដែលចម្លើយនីមួយៗមាន4ដូចគ្នាចម្លើយកដាក់ថាមាន2ចម្លើយខមាន3ចម្លើយកមាន4រីឯចម្លើយខមាន5បាទពេលនេះវិនាទីរបស់យើងក៏លូតដល់ចំណុច0ដែរហើយសង្ឃឹមថាបងប្អូនប្រកាសជាជ្រើសរើសចម្លើយត្រឹមត្រូវទាំងអស់គ្នាបន្តទៀតលោកគ្រូសូមធ្វើការបង្ហាញចម្លើយពិតប្រាកដថាតើចម្លើយមួយណាដែលជាចម្លើយត្រឹមត្រូវបាទចម្លើយលូតចេញមកហើយចម្លើយដែលត្រឹមត្រូវគឺចម្លើយខមាន3បាទលោកគ្រូសូមបញ្ជាក់ម្ដងទៀតបច្ចេកទេសក្នុងអក្សរសិល្ប៍មាន3តើ3នោះមានអ្វីខ្លះសូមធ្វើការទីងទាត់ក៏ដូចជាស្ដាប់ការបកស្រាយរបស់លោកគ្រូបន្តទៀតបាទបច្ចេកទេសតាក់តងទៅនឹងខ្លឹមសារក៏ដូចជានិយមន័យនៃបច្ចេកទេសគឺជាតម្លៃពិសេសដែលអ្នកនិពន្ធតាក់តែងឡើងក្នុងអក្សរសិល្ប៍បាទលោកគ្រូសូមបញ្ជាក់ម្ដងទៀតតាក់តងទៅនឹងបច្ចេកទេសហ្នឹងគឺជាផ្នែកមួយនៃអត្ថរស់ដែលកវីក៏ដូចជាអ្នកនិពន្ធនឹងប្រើជាវិធីពិសេសក្នុងការតែងនិពន្ធដើម្បីធ្វើឲ្យអត្ថបទនឹងមានសម្រស់សម្រាប់ណែឬប្រភេទនៃរឿងនីមួយៗហើយក្នុងបច្ចេកទេសហ្នឹងគឺមាន3ដូចលោកគ្រូបញ្ជាក់ខាងលើហ្នឹងតើ3នោះមានអ្វីខ្លះដូច្នេះលោកគ្រូសូមធ្វើការបង្ហាញតាក់តងទៅនឹងផ្នែកទី1នៃបច្ចេកទេសបាទផ្នែកទី1នៃបច្ចេកទេសហ្នឹងគឺនិយាយអំពីការប្រោះបាទការកាបបងអូនដឹងហើយតាក់តងទៅនឹងអត្ថបទកាបគឺសំដៅទៅលើអត្ថបទទាំងឡាយណាដែលអ្នកនិពន្ធបានតាក់តែងឡើងជាកំណាបបាទគ្រូសូមធ្វើការអានការបរោះគឺជាតម្លៃដែលអ្នកនិពន្ធរចនាអត្ថបទជាពាក្យកាបបាទរៀងរាល់អត្ថបទទាំងឡាយណាដែលអ្នកនិពន្ធបានតាក់តែងឡើងជាពាក្យកាបហ្នឹង
គឺបង្កើនសម្ផស្សសម្ផស្សទៅលើអ្វីបាទមិនមែនសម្ផស្សទៅលើរូបរាងស្អាតនៃអត្ថបទទេគឺសំដៅទៅលើសម្ផស្សដែលយើងធ្វើឲ្យយើងស្ដាប់ទៅវាពិរោះសូរស័ព្ទសម្លេងជួនរំដំណៃណងហ្នឹងគេហៅថាតាកតងទៅនឹងសម្ផស្សអត្ថបទហើយក្នុងការពិពណ៌នារៀបរាប់អ្វីមួយគឺធ្វើឲ្យអ្នកអានអ្នកស្ដាប់រំភើបតាមដំណើររឿងដូចជាការបរោះនៃកំណាបរៀបរាប់អំពីអរុណោទ័យឬព្រះអាទិត្យដូចអស្ចារ្យគុណជាដើមហ្នឹងរៀបរាប់ពីធម្មជាតិព្រៃព្រឹក្សាទេសភាពមរគីមរគាដោយប្រើពាក្យពេចន៍ជូនរំដំពីរោះធ្វើឲ្យតជីកយើងស្ដាប់ទៅដឹងពីរោះហើយធ្វើឲ្យរំភើបដល់ចិត្តនិងអារម្មណ៍របស់យើងទៀតបាទដូចនេះហើយបានជាគេថាការបរោះហ្នឹងគឺមានតម្លៃទាក់ទងទៅនឹងការតែងនិពន្ធឬមួយក៏រចនាអត្ថបទជាពាក្យកាព្យហើយចំណុចទី2គឺប្រឡោមរោះជាតម្លៃដែលអ្នកនិពន្ធបង្កើតដំណើររឿងឲ្យមានភាពអណ្ដែតអណ្ដូងបាទអណ្ដែតអណ្ដូងយ៉ាងម៉េចដោយកវីនិពន្ធលោកបានបង្កើតក៏ដូចជាតាក់តែងរឿងតាមរយៈបង្កើតដំណើររឿងក៏ដូចជាសកម្មភាពនៃតួអង្គហ្នឹងមានស្នេហាមានការផ្សងព្រេងប្រកបដោយលក្ខណៈអណ្ដែតអណ្ដូងសោកសង្រេងមានសប្បាយមានកំសត់បាទហើយធ្វើឲ្យអ្នកអានអ្នកស្ដាប់មានអារម្មណ៍រំភើបជួការសប្បាយជួការព្រួយជាមួយនឹងតួអង្គនៃដំណើររឿងដែរបងប្អូនធ្លាប់បានសិក្សាក៏ដូចជាធ្លាប់បានទស្សនាវីដេអូមួយចំនួននៅពេលដែលយើងឃើញអំពីសកម្មភាពកំសត់របស់តួអង្គនិរះព្រាត់ប្រាសវេទនាធ្វើឲ្យយើងអ្នកទស្សនាហ្នឹងហាក់ដូចជាយើងចូលអារម្មណ៍ក៏ដូចជាចូលទូជួការទៅយើងកំពុងតែមើលសក់សក់ទៅហាក់ដូចយើងធ្វើឲ្យយើងហ្នឹងស្រក់ទឹកភ្នែកតាមតួអង្គដែរអាហ្នឹងហើយដែលគេហៅថាជាប្រឡោមរស់បាទហើយចំណុចទី3គឺអ្នកដកៈរស់បាទអ្នកដកៈរស់ហ្នឹងជាអត្ថបទរឿងល្ខោនដែលមានលក្ខណៈឯកភាពគ្នាក្នុងសកម្មភាពពេលវេលានិងទីកន្លែងបាទលោកគ្រូសូមបញ្ជាក់ម្ដងទៀតថាតកតងទៅនឹងអ្នកដកៈរស់ហ្នឹងគឺជាតម្លៃដែលមាននៅក្នុងអត្ថបទអសរសិល្ប៍ដោយកវីនិពន្ធហ្នឹងចេះតុបតែងរៀបរៀងដំណើររឿងឲ្យមានឈុតឲ្យមានឆាកឲ្យមានលក្ខណៈឯកភាពគ្នាទាំងក្នុងសកម្មភាពទីកន្លែងនិងពេលវេលាសម្រាប់យកទៅសម្ដែងជាសិល្បៈទស្សនីយភាពបាទលោកគ្រូសូមបញ្ជាក់អញ្ចេះឧទាហរណ៍ថាតួអង្គសម្ដែងរឿងដេជោយ៉តដែលជាប្រភេទអត្ថបទល្ខោនបាសាក់បង្ហាញពីសកម្មភាពរបស់ដេជោយ៉តបានបញ្ជាកងទ័ពឲ្យកាប់ឫស្សីហើយអស់ឫស្សីបញ្ច្រាស់ចុងពេលដែលគេរៀបចំតុបតែងឈុតឬឆាកมันអាចឲ្យមានរូបភាពដែលជាទាហានទៅកាប់ឫស្សីហើយអស់ឫស្សីបញ្ច្រាស់ចុងនៅក្នុងទីក្រុងបានទេជាក់ស្ដែងណាគឺត្រូវតែបង្ហាញអំពីទាហានហ្នឹងគឺនៅក្នុងព្រៃក៏ដូចជាព្រៃឫស្សីកន្លែងនឹងហើយដែលគេហៅថាជានិរការៈរស់ដើម្បីឲ្យវាមានលក្ខណៈឯកភាពគ្នាទាំងសកម្មភាពពេលវេលានិងទីកន្លែងបាទបាទលោកគ្រូសូមធ្វើការបង្ហាញសំណួរបន្តទៀតគឺសំណួរទី3ដែលសំណួរទី3លោកគ្រូសួរថាតើវិសេសរស់ក្នុងអសរសិល្ប៍មានប៉ុន្មានបាទលោកគ្រូសូមធ្វើការអានខ្លឹមសារសំណួរម្ដងទៀតតើវិសេសរស់ក្នុងអសរសិល្ប៍មានប៉ុន្មានគ្រូសូមធ្វើការបង្ហាញចម្លើយចម្លើយកលោកគ្រូដាក់ថាមាន6ខមាន7កមាន8ខមាន9បាទពេលនេះវិនិតីរបស់យើងកំពុងលូត210បាទអស់ហើយណាចម្លើយមួយណាដែលជាចម្លើយត្រឹមត្រូវសូមបងប្អូនធ្វើការផ្ទៀងផ្ទាត់ក៏ដូចជាត្រង់ត្រាប់ស្ដាប់លោកគ្រូបន្តទៀតពេលនេះលោកគ្រូសូមធ្វើការបង្ហាញចម្លើយចម្លើយដែលត្រឹមត្រូវគឺចម្លើយខមាន9បាទវិសេសរស់ក្នុងអសរសិល្ប៍មាន9បាទលោកគ្រូសូមអានខ្លឹមសារសំណួរភ្ជាប់ជាមួយនឹងចម្លើយម្ដងទៀតណាវ
វិសេសរស់ក្នុងអសសិលមាន9តើ9នោះមានអ្វីខ្លះសូមបងប្អូនធ្វើការផ្ទៀងផ្ទាត់ក៏ដូចជាស្ដាប់ការបកស្រាយលោកគ្រូបន្តទៀតណា9នោះបន្តិចតែច្រើនតើតើតានឹងខ្លឹមសារវិស័យសរុបក៏ដូចជានិយមន័យលោកគ្រូសូមផ្ដល់និយមន័យតើតើនឹងវិស័យសរុបសិនណាវិស័យសរុបហ្នឹងជាតម្លៃពិសេសពិសេសដែលអ្នកនិពន្ធតាក់តែងរឿងលខោនកំណាព្យរឿងព្រេងរឿងលបើករឿងអត្ថបទផ្សេងផ្សេងបាទលោកគ្រូសូមបញ្ជាក់មកទៀតវិស័យសរុបហ្នឹងគឺជាផ្នែកមួយនៃអត្ថរស់បាទជាផ្នែកមួយនៃអត្ថរស់ដែលយើងសិក្សាមេរៀនហ្នឹងដែលកវីឬមួយក៏អ្នកនិពន្ធបង្កើតឡើងយ៉ាងប៉ិនប្រសប់ក្នុងការតែងរឿងប្រឡោមលោកបាទដូចជារឿងលខោនកំណាព្យរឿងព្រេងរឿងលបើកឬក៏អត្ថបទផ្សេងផ្សេងក្នុងវិស័យសរុបហ្នឹងគឺមានដូចជាទី1ស្អីគេបាទទី1គឺសន្តិរស់បាទសន្តិរស់សន្តិរស់ហ្នឹងគឺតម្លៃល្អក្នុងអក្សរសិល្ប៍គឺជាតម្លៃដែលមាននៅក្នុងអត្ថបទអក្សរសិល្ប៍ដោយកវីនិពន្ធចេះពណ៌នារូបភាពលក្ខណៈសកម្មភាពទូអង្គដំណើររឿងធម្មជាតិនឹងឲ្យឃើញលក្ខណៈល្អត្រឹមត្រូវតាមការពិតឬរូបលក្ខណៈពិតធ្វើឲ្យអ្នកអាននឹងពេញចិត្តបាទបង្ហាញអំពីខ្លឹមសារអត្ថន័យល្អធ្វើឲ្យយើងដែលជាអ្នកអានអ្នកទស្សនាហ្នឹងអូពេញចិត្តសកម្មភាពទូអង្គហ្នឹងបាទគេហៅថាសន្តិរស់ហើយបាទបាទចំណុចទី2គេហៅថាវិហាសរូបរស់វិហាសរូបរស់ហ្នឹងគឺតម្លៃអាក្រក់នៅក្នុងអក្សរសិល្ប៍តម្លៃអាក្រក់យ៉ាងម៉េចមិនមែនថាអសសិលនឹងមិនមានតម្លៃគឺជាតម្លៃដែលមាននៅក្នុងអត្ថបទអសសិលដោយកវីក៏ដូចជានិពន្ធនឹងចេះពណ៌នារូបអាក្រក់បាទរូបអាក្រក់ឬមួយក៏សកម្មភាពអាក្រក់ឬក៏សកម្មភាពមិនល្អណាឬមួយក៏ជាសកម្មភាពចម្លែករបស់តួអង្គធ្វើឲ្យមានភាពប្រតិជ្ញាដើម្បីបង្កើតទៅជាសោភ័ណបាទស្អីគេប្រតិជ្ញាណាដើម្បីធ្វើឲ្យមានភាពប្រកាសជាក់ស្ដែងហើយបង្កើតទៅជាសោភ័ណក្នុងអសសិលធម្មតានៅក្នុងអក្សរសិល្ប៍ក្តីនៅក្នុងរឿងរ៉ាវក្នុងសង្គមជាតិក្តីការរស់នៅក្នុងសង្គមក្តីគឺយើងតែងតែជួបប្រទះនៅរឿងល្អនិងជួបប្រទះនៅរឿងអាក្រក់ហេតុដូចនេះហើយទើបគេហៅថាវិស័យសរុបហ្នឹងគឺជាតម្លៃអាក្រក់នៅក្នុងអក្សរសិល្ប៍បាទធម្មតារឿងនីមួយៗតែងតែមានតួអង្គល្អនិងតួអង្គអាក្រក់ហើយបើសិនជាក្នុងអក្សរសិល្ប៍ឬមួយមានតួអង្គល្អតម្លៃនៃអក្សរសិល្ប៍ហ្នឹងយើងស្ដាប់ទៅយើងអានទៅមិនពីរោះបាទអត់ពីរោះទេអញ្ចឹងលោកត្រាតែមានទាំងតម្លៃល្អមានទាំងតម្លៃអាក្រក់ចំណុចទី3គឺវិសទ្ធរស់វិសទ្ធរស់ហ្នឹងគឺអ្នកនិពន្ធបង្ហាញពីសកម្មភាពអស្ចារ្យរបស់តួអង្គបាទលោកគ្រូសូមធ្វើការបញ្ជាក់ម្ដងទៀតវិសទ្ធរស់ហ្នឹងគឺជាតម្លៃដែលស្ដែងឡើងដោយអ្នកនិពន្ធបង្ហាញនៅសកម្មភាពអស្ចារ្យរបស់តួអង្គក្នុងការធ្វើពលិកម្មអ្វីមួយដែលសកម្មភាពខ្លះជាការលះបង់ខ្ពស់រហូតដល់មនុស្សធម្មតាពុំអាចធ្វើបានបាទលោកគ្រូសូមបញ្ជាក់ដូចជានៅក្នុងរឿងព្រះវេស្សន្តរជាដកជាដើមណាតួអង្គព្រះវេស្សន្តរហ្នឹងគឺជាតួអង្គដ៏អស្ចារ្យដែលបានដាក់ទានតាំងពីជ្រប់សម្បត្តិរហូតទៅដល់ដាក់ទានប្រពន្ធដាក់ទានកូននោះមិនត្រឹមតែប៉ុណ្ណោះព្រះអង្គបានប្រកាសដាក់ទានលះបង់នៅអាយុជីវិតខ្លួនឯងថាទៀតចំណុចខ្លိုင်းនឹងហើយដែលគេហៅថាជាវិសិទ្ធរស់ដែលបង្ហាញអំពីសកម្មភាពអស្ចារ្យរបស់តួអង្គដែលមនុស្សធម្មតាមិនអាចធ្វើបានចំណុចទី4គឺវីរៈរស់បាទវីរៈរស់អ្នកនិពន្ធបង្ហាញពីលក្ខណៈក្លាហានរបស់តួអង្គបាទបងប្អូនស្គាល់ហើយគ្រាន់តែពាក្យវីរៈហ្នឹងបានន័យថាសំដៅទៅលើភាពក្លាហានហើយវីរៈហ្នឹងបាទអញ្ចឹងវីរៈរស់ហ្នឹងគឺជាតម្លៃដែលមានក្នុងអត្ថបទអក្សរសិល្ប៍ដោយកវីឬមួយក៏អ្នកនិពន្ធហ្នឹងបង្ហាញនូវសកម្មភាពក៏ដូចជាអកប្បកិរិយាចិត្តអង្អាចក្លាហានមោះមុតរបស់តួអង្គក្នុងការប្រយុទ្ធតទល់ជាមួយគូបដិបកដើម្បីការពារអំពើល្អប្រយុទ្ធប្រឆាំងជាមួយនឹងអំពើអាក្រក់
ទូយ៉ាងដូចជានៅក្នុងរឿងដេជោយ៉តដែលជាស្នាដៃនិពន្ធរបស់លោកទីជីរួតហើយលោកបានតាក់តែងឡើងនៅឆ្នាំ1982លោកបានបង្ហាញអំពីសកម្មភាពក្លាហានរបស់តួអង្គយ៉តក៏ដូចជាសកម្មភាពក្លាហានរបស់ជំទាវស្រែនក្នុងការរិះរើវិធីដើម្បីចាប់ស្ដេចសម្រាយយកមកកាត់ទោសប្រហារជីវិតនេះហើយដែលគេហៅថាជាវីរៈរស់ហើយវីរៈរស់នៅក្នុងរឿងនឹងដែរគឺបង្ហាញអំពីដេជោយ៉តបានកាត់ទោសប្រហារជីវិតមើលចៃចង្រៈដែលជាសត្រូវបង្កប់ផ្ទៃក្នុងទោះជាមើលចៃចង្រៈគឺជាប្អូនថ្លៃរបស់ព្រះមហាក្សត្រក៏ដោយក៏ដេជោយ៉តហ៊ានអាកាត់ឬមួយក៏ក្លាហានក្នុងការជីករឹសនិងសម្លាប់សត្រូវនៅពីក្រោយខ្នងដើម្បីប្រទេសជាតិមានការរីកចម្រើនចំណុចទាំងនេះហើយដែលគេបញ្ជាក់ថាគឺជាវីរៈរស់ក្នុងអក្សរសិល្ប៍បាទលោកគ្រូសូមធ្វើការបង្ហាញបន្តទៀតតទៅទៅនឹងចំណុចទី5បាទតេរុនសូមបងប្អូនស្គាល់គេថាតេរុនតេរុនហ្នឹងបាទបើនិយាយពីតេរុនកម្មផែជាទេបងប្អូនស្គាល់ច្រើនតេរុនកម្មតេរុនហ្នឹងគឺសំដៅទៅលើការធ្វើទុកទោសទោមនិញបាទលោកគ្រូសូមធ្វើការអានខ្លឹមសារតទៅទៅនឹងតេរុនរស់គឺនេះនិពន្ធបង្ហាញពីសកម្មភាពប្រយុទ្ធការព្យាបាទសងសឹកធ្វើទុកទោសទនកម្មលើទូអង្គដែលទាន់ខ្សោយគឺជាតម្លៃដែលមានក្នុងអត្តបទអសសិលដោយកវីឬមួយក៏អ្នកនិពន្ធនឹងបង្ហាញឲ្យឃើញនៅការជិះជាន់ការព្យាបាទការរំលោភបំពានការធ្វើទុកទោសទោមនិញឬមួយក៏ការដាក់ទនកម្មយ៉ាងឃោឃៅពីសំណាក់ទូអង្គដែលខ្លាំងឬមួយក៏ពីសំណាក់ដែលទូអង្គមានអំណាចទៅលើទូអង្គទាន់ខ្សោយធ្វើឲ្យទូអង្គដែលទាន់ខ្សោយនឹងរងទុក្ខភ័យរហូតដល់បាត់បង់ជីវិតក៏មានដែរបាទនឹងហើយទេរុណរស់ក្នុងអសសិលចំណុចទី6នេតយរស់បង្ហាញពីទំនាស់ប្រឆាំងគ្នារវាងទូអង្គដែលមានសមត្ថភាពប្រហាក់ប្រហែលគ្នាគឺជាតម្លៃដែលមានក្នុងអត្តបទអសសិលដោយអ្នកនិពន្ធចេះបង្ហាញទំនាស់វិបត្តិរវាងទូអង្គបដិបកមានកម្លាំងសមត្ថភាពមធ្យោបាយឬមួយក៏គ្រឿងការពារនឹងប្រហាក់ប្រហែលគ្នាដែលនាំឲ្យអ្នកអានអ្នកស្ដាប់អ្នកទស្សនានឹងកំសត់ក្តុកក្ដួលហើយរន្ធត់អាណិតអាសូរឬមួយក៏ចង់តាមដានទស្សនាបន្តកន្លែងនេតយរស់នឹងគឺខុសពីទេរុណរស់ត្រង់ថានេតយរស់នឹងគឺបង្ហាញអំពីអំពើប្រឆាំងគ្នារវាងតួអង្គនិងតួអង្គប៉ុន្តែតួអង្គដែលជាគូបដិបកនឹងគឺមានសមត្ថភាពប្រហាក់ប្រហែលគ្នាបាទចំណុចទី7គឺហាសរស់បាទអ្នកនិពន្ធបង្កើតភាពកំ plaign នៅក្នុងអត្តបទហាសរស់នឹងគឺជាតម្លៃដែលមាននៅក្នុងអត្តបទអសសិលដោយអ្នកនិពន្ធចេះបង្ហាញនៅលក្ខណៈសកម្មភាពកំ plop កំ plaign ធ្វើឲ្យអ្នកអានធ្វើឲ្យអ្នកស្ដាប់នឹងសើចសប្បាយរីករាយតាមសកម្មភាពរបស់តួអង្គដូចជារឿងអាខ្វាក់អាខ្វិនជាដើមនៅពេលដែលតួអង្គទាំងពីរនឹងលួចរត់គេចខ្លួនពីម្ចាស់របស់ពួកគេប៉ុន្តែអាខ្វាក់អាខ្វិនបែរជាអុំទូកបញ្ច្រាស់គ្នាបាទអុំទូកមុខគ្នាអញ្ចឹងធ្វើឲ្យទូកនឹងធ្វើដំណើរទៅមុខមិនរួចកន្លែងហ្នឹងហើយតែគេហៅថាជាហាសរស់ធ្វើឲ្យយើងអានកំ plaign ប៉ុន្តែកំ plaign ហ្នឹងក៏បង្កប់ខ្លឹមសារអប់រំនៅក្នុងនោះដែរបាទបាទលោកគ្រូសូមធ្វើការបង្ហាញបន្តទៀតចំណុចទី8សោភ័ណរស់បាទសោភ័ណរស់គឺជាតម្លៃអសសិលដែលមានលក្ខណៈល្អទាំងផ្នែកអត្តន័យអត្តរូបនិងអត្តរស់បាទសោភ័ណរស់ហ្នឹងគឺក្តោបខ្លឹមសារច្រើនទាក់ទងនឹងស្នាដៃអសសិលចំណុចទស្សនីយរស់តម្លៃដែលអ្នកនិពន្ធបានរៀបរាប់ពីទេសភាពធម្មជាតិព្រៃព្រឹក្សាដោយមានសូរស័ព្ទពីរស់រំដំបាទសូរស័ព្ទនេះគឺជាសូរស័ព្ទដែលបង្កើតចេញពីសំឡេងសត្វក៏ដូចជាសំឡេងព្រៃព្រឹក្សាខ្យល់បក់មករស៊ីរស៊ីប្រកបទៅដោយសំឡេងពីរស់រំដំទស្សនីបាទបងប្អូនស្គាល់ហើយពាក្យថាទស្សនីហ្នឹងបាទបើសិនជាទស្សនីយភាពហើយបងប្អូនអាចយល់ច្រើនបាទទស្សនីយរស់នេះគឺជាតម្លៃដែលមាននៅក្នុងអត្តបទអសសិលដោយកវីចេះរៀបរាប់ពីទេសភាពធម្មជាតិព្រៃព្រឹក្សារៀបរាប់ពីមច្ឆារៀបរាប់ពីបក្សាបក្សីប្រកបដោយសូរស័ព្ទសំឡេងពីរោះរណ្ដំ
បន្តទៀតលោកគ្រូសូមធ្វើការបង្ហាញសំណួរទី4ដែលសំណួរទី4លោកគ្រូសួរថាតើសព្វរស់ក្នុងអក្សរសិល្ប៍មានប៉ុន្មានផ្នែកបាទលោកគ្រូសូមធ្វើការអានសំណួរម្ដងទៀតតើសព្វរស់ក្នុងអក្សរសិល្ប៍មានប៉ុន្មានផ្នែកលោកគ្រូសូមធ្វើការបង្ហាញចម្លើយកលោកគ្រូដាក់ថាមាន1ផ្នែកខមាន2ផ្នែកកមាន3ផ្នែកខមាន4ផ្នែកបាទចម្លើយមួយណាដែលជាចម្លើយត្រឹមត្រូវសូមបងប្អូនធ្វើការសម្រេចចិត្តបាទពេលនេះវិនិច្ឆ័យរបស់យើងក៏លោតដល់ចំណុចសូន្យដែរហើយហើយលោកគ្រូក៏សូមធ្វើការបង្ហាញចម្លើយដែលត្រឹមត្រូវបាទចម្លើយដែលត្រឹមត្រូវគឺចេញមកហើយចម្លើយកតើចម្លើយទាំង3យ៉ាងនោះមានអ្វីខ្លះសូមធ្វើការផ្ទៀងផ្ទាត់ក៏ដូចជាតាមដានជាមួយលោកគ្រូបន្តទៀតណាសព្វរស់ក្នុងអក្សរសិល្ប៍មានដូចជាទី1គេហៅថាតថរស់ជាតម្លៃដែលអ្នកនិពន្ធបានលើកយកជីវភាពរស់នៅជាក់ស្ដែងមកបង្ហាញនៅក្នុងស្នាដៃអក្សរសិល្ប៍ដូចជាបញ្ហាជីវភាពរស់នៅប្រចាំថ្ងៃទំនាស់វិបត្តិទំនាក់ទំនងការគ្រប់គ្រងសង្គមជំនឿទំនៀមទម្លាប់ប្រពៃណីសាសនាមកធ្វើការតាក់តែងឲ្យបានជាស្នាដៃអក្សរសិល្ប៍ឡើងហើយធ្វើឲ្យយើងសិក្សាទៅហាក់បីដូចជាឃើញជាច្បាស់នឹងភ្នែកនៅក្នុងរឿងភូមិដេតឆានអ្នកនិពន្ធបានលើកយកតួអង្គព្រឹត្តិការណ៍ទីកន្លែងដែលមានពិតក្នុងសង្គមខ្មែរមកបង្ហាញគឺនៅភូមិក្រាំងលាវឃុំក្រាំងលាវស្រុករលាភាខេត្តកំពង់ឆ្នាំងបាទចំណុចនេះហើយដែលគេហៅថាជាតថរស់ក្នុងអក្សរសិល្ប៍ចំណុចទី2គឺអច្ឆរិយរស់អច្ឆរិយរស់គឺជាតម្លៃដែលអ្នកនិពន្ធបានលើកយកសកម្មភាពអស្ចារ្យរបស់តួអង្គមកបង្ហាញដូចជាក្នុងរឿងរៀបកេដែលបងប្អូនធ្លាប់បានសិក្សាជាមួយលោកគ្រូកន្លងមកហើយបងប្អូនដឹងហើយតើតាមទៅនឹងសកម្មភាពរបស់តួអង្គព្រះរាមតួអង្គព្រះលក្ខណ៍តួអង្គហនុមានតួអង្គក្រុងរាពណ៍អីសត្វតែតួអង្គអស្ចារ្យដែលចេះជប់ដែលចេះប្រោះដែលចេះថ្លែងសរហោះហើរដើរលើអាកាសជាដើមចំណុចទាំងអស់នេះហើយដែលគេចង់និយាយពីអច្ឆរិយរស់ក្នុងស្នាដៃអក្សរសិល្ប៍បាទចំណុចទី3គឺកុសលរស់កុសលរស់នឹងគឺតម្លៃអប់រំដែលស្ដែងឡើងតាមរយៈអត្ថន័យរបស់អត្ថបទជាបន្តទៅទៀតលោកគ្រូសូមធ្វើការបង្ហាញសំណួរដែលជាប្រភេទសំណួរត្រេះរិះវិញបាទដែលសំណួរត្រេះរិះទី1លោកគ្រូដាក់ថាចូលបង្ហាញប្រឡោមរស់នៅក្នុងរឿងទុំទៀងបាទអូនដឹងហើយប្រឡោមរស់មិនអាញ់ណាតើតើនឹងប្រឡោមរស់មានន័យថាម៉េចបាទជាបន្តទៀតលោកគ្រូសូមធ្វើការអានប្រឡោមរស់នៅក្នុងរឿងទុំទៀងអោទាវអើយទៅពីប្រមដាយមិនដឹងប្រែខ្លាយមានប្រើស្និតទាវអើយទុកទុំធុំចង់អៀតស្បាត់ស្ពីតដូចភ្នំរលំលើទាវអើយទាវស្រីប្រណៃបងមែនប៉ិតជាម្ដងទើបហ៊ានធ្វើអខរីទាវស្រីប្អូនចាត់ប្រើដំណឹងដំណើឲ្យឆាប់ដល់ប្អូនអើយទុកបងម្ដងនឹងធ្ងន់ពេញព្រៀបទូរន់សូនស្រងល់ស្រងាត់ដូចហាក់អកុសលខ្វាយខ្វល់លឿនឡងអង្រីមីទាវអើយប្រសិនខ្លួនបានគេបងនៅទទេមិនឈប់ងាយស៊ូបងជីវិតដូចសឹកនាយស្លាប់ក្នុងបន្ទាយចំណោមធំទាក់ទងទៅនឹងកំណាព្យវគ្គនេះគឺចង់បង្ហាញអំពីប្រឡោមរស់នៅក្នុងរឿងទុំទាវគឺបង្ហាញអំពីការកំសត់ប្រប្រាស់របស់តួអង្គទុំជាមួយនឹងនាងទាវសំណួរត្រេះរិះទី2ចូលបង្ហាញសន្តិរស់ឬមួយក៏តម្លៃល្អក្នុងអក្សរសិល្ប៍រឿងកាកៃបាទលោកគ្រូសូមធ្វើការអានសំណួរម្ដងទៀតចូលបង្ហាញសន្តិរស់ឬមួយក៏តម្លៃល្អក្នុងអក្សរសិល្ប៍រឿងកាកៃបាទលោកគ្រូសូមធ្វើការបង្ហាញចម្លើយ
ក្នុងរឿងកាកៃអ្នកនិពន្ធបានបង្ហាញពីនាងកាកៃគឺមានរូបល្អបាទរូបល្អហ្នឹងគឺជាសន្តរោះណាលោកគ្រូសូមធ្វើការបង្ហាញអត្ថបទកំណាព្យមួយវគ្គតទៅទៅនឹងរូបឆាយរបស់នាងកាកៃកាយកើតអស្ចារ្យអំពីផ្កាកាអ្នកកាសោភីភក្ត្រាសោភ័ណ្ឌដូចច័ន្ទបរមីសក់ដូចភមរីរលើបខ្មាញ់ខ្មៅបាទកាយកើតអស្ចារ្យអំពីផ្កាបាទផ្កាកានិកាហ្នឹងគឺជាផ្កាដែលមានឆោមល្អមានទាំងក្លិនក្រអូបទៀតមកផ្កាកានិកាហ្នឹងបាទភក្ត្រាគឺសំដៅទៅលើទម្រង់មុខរបស់នាងកាកៃគឺមានទម្រង់មុខល្អហាត់ប្រំប្រៃដែលធ្វើឲ្យបរោះបរោះឃើញហើយគូប៉ែតីប្រាថ្នាចង់បានមករួមកាយាសក់ដូចភមរីបាទភមរីភមរីហ្នឹងគឺសំដៅទៅលើកន្លងញីបាទកន្លងញីដល់ភមរាភមរានោះកន្លងឈ្មោលអញ្ចឹងកន្លងកន្លងបងដឹងហើយគឺកន្លងហ្នឹងគឺមានស្លាបក៏ដូចជារូបរាងកាយខ្មៅរលើបរលោងខ្មៅរលើបរលោងហ្នឹងគឺប្រៀបធៀបទៅនឹងសក់របស់នាងកាកៃគឺខ្មៅរលើបខ្មាញ់ខ្មៅអញ្ចឹងបាទលោកគ្រូសូមធ្វើការបង្ហាញសំណួរត្រិះរិះទី3ដែលសំណួរទី3លោកគ្រូដាក់ថាចូលបង្ហាញវីរៈរស់នៅក្នុងរឿងកុលាប៉ៃលិនបាទចូលបង្ហាញវីរៈរស់នៅក្នុងរឿងកុលាប៉ៃលិនវីរៈរស់នេះគឺសំដៅទៅលើភាពក្លាហានហើយនៅក្នុងរឿងកុលាប៉ៃលិនគឺយើងចង់បង្ហាញពីភាពក្លាហានរបស់អ្នកណាបងដឹងទេបាទអូខេគឺបង្ហាញទៅលើភាពក្លាហានរបស់តួអង្គចៅចិត្តបាទបាទនេះគឺជាវីរៈរស់នៅក្នុងរឿងកុលាប៉ៃលិនដែលលោកគ្រូបង្ហាញណារឿងកលាប៉ៃលិនបង្ហាញពីតួអង្គចៅចិត្តមានសេចក្តីក្លាហានហ៊ានចេញមុខប្រយុទ្ធតតាំងជាមួយក្រុមចោរដែលស្ទាក់ប្លន់ដំណើរក្រុមគ្រួសារលោកលួងរតនសម្បត្តិបាទនៅពេលដែលលោកលួងរតនសម្បត្តិធ្វើដំណើរដោយរថយន្តដែលមានចៅចិត្តជាតៃកងឡានហ្នឹងធ្វើដំណើរពីស្រុកសង្កែខេត្តបាត់ដំបងត្រឡប់ទៅខេត្តបរប៉ៃលិនវិញគឺមកដល់កណ្ដាលផ្លូវធ្វើឲ្យរថយន្តរបស់លោកហ្នឹងខូចហើយត្រូវសម្រាកនៅក្នុងទីនោះមួយយប់នៅក្នុងយប់នោះគឺមានក្រុមចោរមួយក្រុមបានមកស្ទាក់ប្លន់លោកលួងរតនសម្បត្តិប៉ុន្តែមានចៅចិត្តនៅទីនោះចៅចិត្តក៏បានតតាំងមានភាពក្លាហានតតាំងជាមួយក្រុមចោរធ្វើឲ្យក្រុមចោរមួយចំនួនស្លាប់នឹងរបួសចំណែកឯចៅចិត្តក៏មានរបួសស្នាមផងដែរដោយសារតែគ្រាប់កំភ្លើងរបស់ក្រុមចោរក្រោយមកចៅចិត្តក៏បានព្យាបាលជំងឺជាសះស្បើយចំណុចនេះហើយចង់បង្ហាញអំពីវីរៈរស់នៅក្នុងរឿងកូឡាប៉ៃលិនបាទក្រុមសាមីរៀនរបស់យើងសន្មតថាចប់ត្រឹមតែប៉ុណ្ណេះខ្ញុំបាទសូមអរគុណចំពោះបងប្អូនដែលបានទស្សនាវីដេអូរបស់លោកគ្រូតាំងពីដើមរហូតដល់ចប់ខ្ញុំបាទសូមអរគុណសូមជម្រាបលាហើយជួបគ្នានៅវីដេអូក្រោយបន្តទៀត